Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala ashrafil anbiya wal mursalin. Nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi ta'ala wabarakatuh. Alhamdulillah kalian sambung to ampi ahkamul maqabir. គឺតើតើនៅទង្វើមួយចំនួនដែលពាក់ព័ន្ធនៅក្នុងកុបោរដែលយើងបានរំលឹកគ្នាជាច្រើនមេរៀនមកហើយហើយនឹងមេសាឡាស់មួយចំនួនក៏បានរំលឹកគ្នាដែរជាងនៅក្នុងថ្ងៃនេះគឺអ្នកនិពន្ធបានលើកឡើងអំពីមេសាឡាស់តូចតូចមួយចំនួនប៉ុន្តែវាជារឿងមួយដែលអាចនឹងគ្រោះថ្នាក់មានន័យថាឌូសាប្រសិនបើយើងមិនបានស្វែងយល់ហើយយើងបំពេញទៅលើទង្វើនោះក្នុងនោះដូចជានៅក្នុងទីភ្នោនេះត្រូវបានច្បាប់ហាមការដើរជាន់លើភ្នោឬក៏ដើរចន្លោះភ្នោប៉ុន្តែពាក់ស្បែកជើងនេះគឺមានការលើកឡើងរបស់អ៊ូឡាម៉ាហើយយ៉ាងយើងរំលឹកប្រាប់គ្នាថាតើហេតុផលដែលអ៊ូឡាម៉ាបានលើកឡើងថាការហាមពាក់ស្បែកជើងក្នុងភ្នោនេះដោយសារយោងតាមអ្វីហើយជាបើក្នុងករណីចាំបាច់តើយើងត្រូវធ្វើម៉េចនេះជាបញ្ហាដែលអ៊ូឡាម៉ាបានលើកឡើងចឹងយើងឃើញថាសាសនាអ៊ីស្លាមបានយកចិត្តទុកដាក់បំផុតចំពោះការឲ្យតម្លៃទៅលើមនុស្សមានន័យថាសូម្បីតែស្លាប់ទៅហើយក៏ត្រូវបានច្បាប់ចែងអំពីទង្វើខ្លះរបស់អ្នករស់ក៏មិនត្រូវធ្វើបំពានទៅលើមយិតដែរសូម្បីតែដើរជាន់ពីលើភ្នោក៏ត្រូវបានច្បាប់ហាមអញ្ចឹងមានន័យថាអ្នកដែលមយិតដែលនៅក្នុងភ្នោនេះគឺគាត់បលាំងហើយប៉ុន្តែអ្នកដែលបាបកម្មគឺអ្នកដែលនៅរស់នេះឯងអញ្ចឹងមិនមានន័យថាប្រសិនបើយើងធ្វើបំពានទៅលើមយិតហើយមយិតនឹងក៏គាត់ទទួលបាបកម្មដែរឬក៏គាត់ត្រូវរងរឿងអ្វីមួយដែរផ្សេងណានេះគឺមិនមានទេពីព្រោះមនុស្សយើងកាលណាបលាំងទៅហើយគឺចាប់ហើយស្លាប់គឺចាប់ហើយជាចំណុចនេះគឺអ៊ីស្លាមបានយកចិត្តទុកដាក់បំផុតក្នុងការឲ្យតម្លៃលើកតម្កើងអ្នកអ៊ីស្លាមសូម្បីតែคล้ายទៅជាឆ្អឹងអូថាយើងដឹងហើយថាមយិតមួយមួយក្រៅពីមយិតរ៉ាសូលក្រៅពីមយិតស៊ូហាដារបស់អល់ឡោះជាម្ចាស់ឬក៏មយិតណាស់ហើយដែលអល់ឡោះថែរក្សាគឺដីស៊ីអស់ហើយនៅសល់តែឆ្អឹងទេអញ្ចឹងសូម្បីតែនៅសល់ឆ្អឹងក៏ដោយក៏ត្រូវបានច្បាប់ឲ្យយកចិត្តទុកដាក់ឲ្យតម្លៃផងដែរជានៅក្នុងមេសាឡាស់ទី1នេះគឺអ៊ូឡាម៉ាបានលើកឡើងថាហុគមបែងចែកយ៉ាងម៉េចចំពោះការដើរលើភ្នោឬក៏ដើរមួយដើររំលងលើភ្នោមួយដើរជន់តែម្ដងណាអានេះគឺហុគមបែងចែកយ៉ាងម៉េចគឺមានការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមហើយយើងនឹងឃើញថាតើអំណះអំណាងរបស់គាត់យោងតាមអីដែលគាត់ថាបានឬមិនបានហើយចុងក្រោយតើគេសម្រេចយកមួយណាដែលយោងតាមភស្តុតាងដែលមានបញ្ជាក់នៅក្នុងសុណាស់របស់នប៊ីយើងមូហាម៉ាឌុនសុលឡាំមានការខិលាប់អ៊ូឡាម៉ាជុំវិញបញ្ហាការដើររំលងភ្នោឬក៏ដើរជន់ឬភ្នោទស្សនៈទី1បានលើកឡើងថាការដើរលើភ្នោដើរជន់ណាគឺមិនត្រូវបានច្បាប់ហាមទេនេះជាអ្នកលើកឡើងណាមូលហេតុអីដោយសារគាត់លើកហេតុផលថាប្រសិនបើភ្នោនោះវារៀបស្មើឬបើភ្នោនោះវាមានទួលដែរមានន័យថាបង្ហាញថានោះជាភ្នោក៏ប៉ុន្តែគ្មានផ្លូវណាផ្សេងក្រៅពីកន្លែងដែលត្រូវឆ្លងកាត់ឬក៏ដើរជាន់ទេបានមានផ្លូវដើរទៅមុខទៀតនេះក្នុងករណីអញ្ចឹងណា
ចឹងក៏ថាអានឹងអនុញ្ញាតមិនត្រូវបានច្បាប់ហាមទេដែលគាត់លើកឡើងនៅអំណះអំណាងមួយដែលថាណាប៊ីសុសឡាមលោកធ្លាប់ដើរឆ្លងកាត់ទីភ្នោហើយដើររហូតដល់ដើរលើអាភ្នោដែលមានគេថាយើងមើលឃើញទួលណាដឹងថានេះជាភ្នោហើយក៏លោកនៅតែដើរដែរដើរឆ្លងកាត់ដែរអានេះការលើកឡើងរបស់ទេសនានេះដោយសារវាអត់មានផ្លូវដែរអានេះជាការលើកឡើងប៉ុន្តែសម្រាប់អ្នកអ៊ុលាម៉ាដែលស្រាវជ្រាវទៅឃើញថាតើទេសនានេះគាត់ចំណុចយោងមកគាត់នេះត្រឹមត្រូវដែរឬក៏អត់គឺមានការបកស្រាយថាអ្វីដែលទេសនាទី1លើកឡើងអមាញ់មិញនេះគឺវាអត់មែនអត់មានអញ្ចឹងទេអត់មានសាច់រឿងកើតឡើងអញ្ចឹងទេចង់និយាយអញ្ចឹងណាដល់អញ្ចឹងមានន័យថាការលើកឡើងរបស់ទេសនាទី1ដែលយកអំណះអំណាងនឹងមកវាមិនមែនជាអំណះអំណាងទេអញ្ចឹងมันអាចយល់ទៅជាហេតុផលមួយថាណាប៊ីលោកធ្លាប់ដើរឆ្លងកាត់ភ្នោដើរជន់លើភ្នោវាអត់មានប៉ុន្តែផ្ទុយទៅវិញហេតុទេដែលណាប៊ីហាមគឺមានហាមដើរលើភ្នោហាមដើរជន់ភ្នោសូម្បីតែចន្លោះភ្នោហ្នឹងអាចចន្លោះពីភ្នោមួយទៅភ្នោមួយដើរដែលមានពាក់ស្បែកជើងក៏ណាប៊ីហាមដែរដោយសារណាប៊ីហាមទៅលើបរិសម្នាក់ដែលគាត់ពាក់ស្បែកជើងដែលយើងអ៊ីនសាអល់ឡោះយើងនឹងរំលឹកប្រាប់អំពីហេតុទេទាំងអស់នេះដែលឡែកសម្រាប់ទស្សនៈទី2នៅក្នុងមេសាឡាស់នឹងដដែលបានលើកឡើងថាការដើរជន់ភ្នោនេះត្រូវបានចាត់ទុកជាប្រការមក្រោះពាក្យមក្រោះនៅក្នុងទស្សនៈរបស់អ៊ូឡាម៉ាបានចាត់ទុកថាចាត់ដូចហារ៉ាំពាក្យថាមក្រោះអ៊ូឡាម៉ាខ្លះថាហារ៉ាំមកមកណាវាអញ្ចឹងដោយអំណះអំណាងរបស់គាត់គឺគាត់យោងថាណាប៊ីសុសឡាមលោកបានមានប្រសាសន៍នៅក្នុងហាឌីសមួយដែលនាំមកដោយអ៊ុកបាអ៊ីប៊នអាមីតណាប៊ីបានមានប្រសាសន៍ថាលាអានអតអូអតអូអាឡាយ៉មរ៉ាទីនអូសៃហ្វិនអូអខសហ្វិនណាឡៃនីប៊ីរីជលីអាហាប់អ៊ីឡៃយ៉មិនអានអមស៊ីអាឡាកបរីមូស្លីមវ៉ាម៉ាអ៊ូបាលីអវសតិលកូប៊ូរីហ្វកដៃតូហាជាទីអូវ៉ាស្តស៊ូគីហាឌីសនេះគឺមានបញ្ជាក់នៅក្នុងគីតាបអ៊ីប៊ូនូម៉ាជាហើយដែលអ៊ុលាម៉ាបកស្រាយថាជាហាឌីសដែលសោះហេះជាផោះតាងដែលត្រឹមត្រូវមានន័យថាម៉េចណាប៊ីបានមានប្រសាសន៍ថាប្រសិនបើខ្ញុំដើរលើងងើកភ្លើងឬក៏លើមុខដាវដាវណាផ្ងាឡើងដើរលើមុខដាវឬក៏ដើរលើបាតស្បែកជើងចង់និយាយថាធម្មតាយើងពាក់វាលើស្បែកជើងដើម្បីឲ្យវេទនានៅការមុតបឡាមុតអីប៉ុន្តែណាប៊ីថាបើសិនជាគាត់ដើរលើអាបាតស្បែកជើងវិញវាអត់មានអីធានានឹងបឡានេះនេះក៏វាប្រសើរសម្រាប់ខ្ញុំឬក៏ខ្ញុំពេញចិត្តជាងការដែលខ្ញុំដើរលើកូវរដាក់មូស្លីមដែរអានេះប្រសើរជាងវិញសូម្បីតែគេដើរលើងងើកភ្លើងដើរលើមុខដាវដែលដើរទៅមានន័យថាសម្ដៅទៅលើថាវាគ្រោះថ្នាក់ណាក៏ប្រសើរជាងការដើរលើភ្នោរបស់អ្នកមូស្លីមដែរហើយខ្ញុំនឹងមិនបន្ទោបង់ទេសូម្បីតែចន្លោះពីកូវមួយទៅកូវមួយក៏ខ្ញុំអាចត្រូវបន្ទោបង់ចន្លោះនឹងដែរឬក៏បន្ទោបង់នៅតាមផ្សារមានន័យថាសូម្បីតែកដាលផ្សារក៏ណាប៊ីថាវាអត់ត្រូវបន្ទោបង់ដែរអញ្ចឹងចំណុចនេះមានច្រើនហើយទេនេះគឺចង់បង្ហាញចំណុចច្រើនត្រង់ថាទី1បើសិនជាដើរលើភ្នោដោយចេតនាហ្មងណាវាធ្ងន់ធ្ងរជាងអ្វីៗទាំងអស់ដែលទូសារនៅក្នុងហើយទេនេះបង្ហាញប្រាប់ហើយបើសិនជាអ្នកណាឲ្យទៅបត់ជើងនៅបន្លោះភ្នោហ្នឹងឬក៏អ្នកខ្លះទៅបត់ជើងលើភ្នោហ្នឹងតែម្ដងមានន័យថាបត់ជើងដាក់ភ្នោណាអានឹងគឺកាន់តែទុសាទុសាថែមទៀតក្នុងចំណោមប្រការទុសាផ្សេងផ្សេងជាងកន្លែងនេះអ្នកមូស្លីមមិនត្រូវធ្វើប្រហែសទេមិនត្រូវធ្វើប្រហែសទេត្រង់នឹងហើយបានជាអ៊ូឡាម៉ាណែនាំហើយតាមសុណាស់របស់ណាប៊ីថាភ្នោនឹងធ្វើម៉េចឲ្យគេមើលដឹងថានឹងជាភ្នោហើយអ្នកណាបំពេញគឺកាន់តែធ្ងន់ទុសាធ្ងន់
តំនេះហើយយើងសង្កេតឃើញជាធម្មតានៅពេលដែលយើងមានមយិតកុបតអីម្ដងគឺកំហុសកើតមានកន្លែងនេះឯងអ្នកខ្លះគឺគាត់អត់មានការប្រុងប្រយ័ត្នទេគឺកន្លែងដែលភ្នោហ្នឹងគឺកន្លែងដែលវាលមានន័យថាវាអត់មានស្មៅមានអីទេហើយបើមានទឹកសើមសើមអាកន្លែងភ្នោតបោកកពកភ្នោហ្នឹងអានឹងវាស្ងួតដល់អញ្ចឹងមនុស្សទៅនឹងឈរលើនឹងឯងអានេះគឺជាចំណុចមួយដែលយើងឃើញថាមានកំហុសតិចច្រើនគឺតែងតែមានកំហុសកន្លែងនេះឯងអញ្ចឹងទាមទារឲ្យមានការប្រុងប្រយ័ត្នប្រុងប្រយ័ត្នចំពោះបញ្ហានេះពីព្រោះវាធ្ងន់ធ្ងរហើយហេតុនេះអ្នកវិផ្សេងទៀតក៏បានបញ្ជាក់ផងដែរចាំមើលនឹងលើកអំពីភាពធ្ងន់ធ្ងរនៃអ្នកដែលឈរលើភ្នោឬក៏អ្នកខ្លះផ្អែកទៅលើភ្នោអង្គុយបើអង្គុយផ្អែកយកអាដបោកទួលនៃភ្នោហ្នឹងធ្វើជាបង្អែកអាហ្នឹងក៏ដូចសារដែរអញ្ចឹងហេតុនេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាតម្លៃរបស់អ្នកដែលស្លាប់គឺមានតម្លៃដូចអ្នករស់យ៉ាងណាអ្នកអ៊ីស្លាមមិនត្រូវបំពានគ្នាទេសូម្បីតែមយិតទៅហើយក៏បំពានទៅលើភ្នោរបស់គាត់ក៏ត្រូវបានច្បាប់ហាមដែរនៅក្នុងហាទីសនេះក៏បង្ហាញប្រាប់យើងផងដែរថាការបន្ទោបង់ត្រូវបានច្បាប់ហាមការបន្ទោបង់ទៅលើភ្នោរសំដៅទៅលើភ្នោរហ្នឹងក៏ត្រូវបានច្បាប់ហាមដែរអញ្ចឹងអ៊ីស្លាមទាមទារឲ្យមានបន្ទប់ទឹកទាមទារឲ្យកន្លែងបន្ទោបង់មើលនៅទីវាលឬក៏កន្លែងដែលមានបន្ទប់ទឹកគឺត្រូវឲ្យឆ្ងាយហើយយើងមើលកន្លែងណាកន្លែងណាដែលអាចបន្ទោបង់បានក្រៅពីក្រោមដើមឈើកន្លែងគេជ្រកផ្លូវដើរកន្លែងគេសម្រាប់ធ្វើដំណើរអីគឺត្រូវបានច្បាប់ហាមអញ្ចឹងការដែលច្បាប់កំណត់ហាមទាំងអស់នេះដើម្បីធានាបាននៅគេហៅថាផ្លូវដើរធម្មតាទាំងយើងទាំងគេដែរដូចគ្នាដែរភ្នោកន្លែងដែលត្រូវអ៊ីស្តេរ៉មទៅកន្លែងដែលត្រូវយកឲ្យតម្លៃយើងអត់ត្រូវប៉ះពាល់ទេចំណុចទាំងអស់នេះក្នុងហានិសនេះក៏បង្ហាញប្រាប់យើងទាំងអស់គ្នាផងដែរថាការដើរការអង្គុយនៅលើភ្នោនេះគឺត្រូវបានច្បាប់ហាមនៅក្នុងទស្សនៈមួយនៅក្នុងហេតុមួយទៀតដែលបង្ហាញអំពីសម្រាប់ពង្រឹងទៅលើទស្សនៈដែលនិយាយថាការអង្គុយឬការដើរលើភ្នំនេះត្រូវបានច្បាប់ហាមអ៊ុលម៉ាខ្លះចាត់ទុកជាមក្រោះអ៊ុលម៉ាខ្លះថាហារ៉ាំមានន័យថាបាបកម្មកាលណាយើងធ្វើណាគឺយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុសឡាមដែលលោកបានមានប្រសាសន៍ឲ្យហេតុនេះគឺយើងបានរំលឹកនេះច្រើនដងហើយលោកបានមានប្រសាសន៍ថាឡាអានឡាអៃយ៉ាជីលីសាអាហាឌូគុំអាឡាយ៉ាំរ៉ាទិនហ្វាតាហរីគូស៊ីយ៉ាបាហូفتخلص الى جلده خير له من ان يجلس وفي روايه اي يطع على قبر មានន័យថាការអង្គុយរបស់បុគ្គលណាម្នាក់ក្នុងចំណោមពួកអ្នកទាំងអស់គ្នានៅលើភ្នោនៅលើងងើកភ្លើងវាឆេះសម្លៀកបំពាក់របស់គាត់ឬក៏វាអាចជ្រុលពីផុតពីសម្លៀកបំពាក់របស់វាឆេះដល់ស្បែករបស់គាត់ក៏វាប្រសើរជាងការដែលបកគលនឹងតង្គុយទៅលើភ្នោឬក៏ដើរជន់លើភ្នោដែរអញ្ចឹងហើយនេះអត្ថន័យវាស្តៀងហើយខាងដើមប៉ុន្តែវាសំដៅទៅលើថាសូម្បីតែទៅដល់បដិនរបស់យើងដែលក្តៅបំផុតជាបាបកម្មមួយហើយក៏វាប្រសើរជាងការអង្គុយលើភ្នោដែរអញ្ចឹងធ្ងន់ណាយោងតាមមតិនេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាមិនមែនជារឿងមួយស្រាលទេណាទីទីឲ្យយើងឃើញបងប្អូនរបស់យើងដែលគាត់ចូលឬគាត់ភ្លេចខ្លួនគាត់អង្គុយគាត់ឈរលើគឺជួយគ្នារំលឹកគ្នាណាព្រោះធម្មតាយើងមានសិទ្ធិក្នុងការមានភារកិច្ចក្នុងការរំលឹកគ្នាទៅវិញទៅមកណាដើម្បីអីដើម្បីឲ្យទទួលបានកុំឲ្យទទួលបាននូវបាបកម្មហើយមួយទៀតអ្នកដែលត្រូវគេរំលឹកក៏ត្រូវមានអារម្មណ៍មួយថាប្រសើរបំផុតហើយដែលមានគេរំលឹកអំពីខុសមករត់ត្រូវនោះក៏មានអារម្មណ៍មួយថាគេថាឈរទៅស្រាប់ពីគេរំលឹកថាលឹងភ្នោទេណាកុំឈរលើភ្នោអីចឹងបែរទៅជាខឹងសម្បាអីអាហ្នឹងគឺកំហុសរបស់យើងវិញទេហើយវាខាតទៅវិញទេព
្រោះរាល់ការរំលឹកដែលត្រឹមត្រូវយើងនាំគ្នាទទួលយកទេយើងប្រកាន់អានឹងបានឆាប់ជោគជ័យនឹងកុំប្រកាន់មួយថាក្រណិឈោមបានតាពិតមិនមែនបុគ្គលកឬខដែលជាអ្នករំលឹកនឹងក៏មិនចង់ឲ្យឈោះទេប៉ុន្តែវាជាលក្ខណៈច្បាប់ណាជាលក្ខណៈច្បាប់អញ្ចឹងយើងឃើញថាមិសអាឡាស់នេះអ៊ុលាម៉ាភាកច្រើនយោងតាមផោះតាងជាក់ច្បាស់នេះគឺបង្ហាញប្រាប់ថាការឈោនៅលើភ្នោឬក៏ជន់នៅលើភ្នោនេះត្រូវបានចាត់ទុកជាប្រការមួយហារ៉ាមណាមិនយកតាមទស្សនៈដែលថាអាចធ្វើបានទេណាហាទេណាប៊ីគឺបញ្ជាក់ប្រាប់ថាហារ៉ាមនឹងឯងមិសអាឡាស់មួយទៀតគឺការដើរចន្លោះភ្នោដោយពាក់ស្បែកជើងពីព្រោះអ៊ុលាម៉ាភាកច្រើនគឺគាត់បានចាត់ទុកថាបានមិនអីទេការពាក់ស្បែកជើងប៉ុន្តែវានៅមានអ្នកដែលលើកឡើងថាមិនបានដោយសារមានផុសតាងពីនប៊ីយើងម៉ូហាម៉ាត់សុសឡាមយើងមើលហាទេនប៊ីយើងដែលហាមណាយោងទៅតាមការហាមនប៊ីបានបញ្ជាក់នប៊ីថ្ងៃមួយលោកបានដើរឆ្លងកាត់ដើរឆ្លងកាត់គូបូតពពួកមូស្រីគីនហើយនប៊ីបានមានប្រសាសន៍ថាពពួកមូស្រីគីននេះនៅក្នុងគូបូតនេះគឺវាសោកស្ដាយហើយដោយសារអំពើល្អនោះវាឆ្លងកាត់វាកន្លងផុតវាអត់បានធ្វើអំពើល្អច្រើននប៊ីថាយ៉ាង3ដងបន្ទាប់មកលោកក៏បានដើរឆ្លងកាត់គូបូតអ្នកមូស្លីមហើយនប៊ីបានមានប្រសាសន៍នៅក្នុងន័យថាអ្នកមូស្លីមនេះគឺល្អណាស់ដោយសារអីគាត់បានទទួលគាត់បានធ្វើគាត់បានប្រតិបត្តិនៅអំពើល្អដល់ទៅពេលបញ្ចប់ការសម្ដីរបស់លោកទាំងពីរហើយក៏ស្រាប់តែលោករលេកឃើញបរោះម្នាក់កំពុងតែដើរនៅចន្លោះភ្នោហើយប្រាក់ស្បែកជើងផ្ទាត់ស្បែកជើងណាជើងណាស្ដាងស្ដៅហ្នឹងនប៊ីក៏និយាយពីចម្ងាយទៅថាឲ្យអ្នកដែលប្រាក់ស្បែកជើងផ្ទាត់ស្បែកជើងចូលអ្នកបោះស្បែកជើងរបស់អ្នកចេញទៅពេលហ្នឹងបរោះហ្នឹងក៏កលេចមកម្ចាស់សំឡេងក៏ឃើញថានោះជារ៉ាស៊ូលឡោះសាឡាមចឹងគាត់ក៏ដឹងថាក៏ស្គាល់រ៉ាស៊ូលសាឡាមក៏គាត់ដោះស្បែកជើងទៅពីបកគាត់ក៏វត្តចោលតែម្ដងអញ្ចឹងមានន័យថាយើងឃើញថាសាវ័តនៅពេលដែលអ្វីដែលនឹងពីបានណែនាំនឹងតែខុសណាយើងឃើញពាក្យច្រើនមានន័យថាគ្រប់រូបភាពគឺដោះក្បាត់ចោលហ្មងព្រោះគេខ្លាចណាស់អញ្ចឹងអ្នកដែលលើកឡើងថារ៉ាស៊ូលឡោះបានហាមការពាក់ស្បែកជើងនេះគឺគាត់ចាត់ទុកថាពាក់អត់បានទេកាលណាពាក់គឺទុសារហូតដល់គាត់ថាមកគ្រោះក្នុងការពាក់ណាហើយលោកលំមកខ្លះគាត់ថាធ្ងន់យ៉ាងនេះមានន័យថាមកគ្រោះរបស់គាត់នឹងអាចតែចូលទៅប្រការហារ៉ាមប៉ុន្តែសម្រាប់អ្នកដែលថាបានបើក្នុងករណីចាំបាច់ឧទាហរណ៍ថាទីភ្នោនឹងវាបើយើងមិនពាក់ស្បែកជើងទេវាអត់ធានាបានក្នុងការមុតបលាឬក៏មានដុំថ្មនាំមកគ្រោះថ្នាក់អីណាអានឹងយើងពាក់ទៅអានឹងអ៊ុលាម៉ាក៏ថាអានឹងវាអត់អីទេដោយសារអីដើម្បីការពារពីគ្រោះថ្នាក់ព្រោះយើងឃើញហើយថាតំបន់ភ្នោឬក៏ទីភ្នោរបស់អ្នកអ៊ីស្លាមយើងខុសគ្នាតំបន់ខ្លះនេះគឺវាផ្ដើមចេញពីកូនឈើឬក៏បលាដែលនៅក្នុងភ្នោណាចឹងគាត់ថាយើងអត់ពាក់ស្បែកជើងទេគឺគ្រោះថ្នាក់ប៉ុន្តែបើសិនជាអត់មានទេជាការប្រសើរអ្វីដែលអ៊ុលាម៉ាលើកឡើងគឺអនុវត្តតាមសុណាះរបស់នប៊ីយើងគឺនប៊ីហាមនឹងឯងនប៊ីហាមហើយអ្នកដែលថាបានគាត់លើកឡើងហេតុផលមួយទៀតគាត់ថាយ៉ាងម៉េចយើងសង្កេតឃើញទេនៅពេលហាទេនប៊ីដែលសហេះមួយថាពេលដែលយើងបញ្ចុះសាកសពអ្នកមូស្លីមពេលដែលយើងដាក់ដីហើយចប់ណាពេលដែលយើងនាំគ្នាដើរចេញពេលនោះហើយដែលមួយយ៉ាត់ដែលយើងទឹមកបុនេះក៏អល់ឡោះបញ្ចូលញាវ៉ាឲ្យគាត់ហើយគាត់លើសម្រាប់អ្នកដែលដើរចេញពីភ្នោហ្នឹងសម្រាប់ជើងអញ្ចឹងមានន័យថាអ្នកដែលយោងតាមថាបានណាបើស្បែកជើងនោះសារគាត់ថាម៉េចគាត់ថាឃើញហ៎ស្ដាប់ឮស្បែកជើងមានន័យថាអ្នកដែលមកនោះជាអ្នកដែលប្រាក់ស្បែកជើងហើយបានពេលចេញទៅនឹងនបីថាឮស្បែកជើង
កន្លែងនេះអ៊ុលឡាម៉ាដែលបកស្រាយថាមិនមែនមានន័យចឹងទេមិនមែនមានន័យថាលឺសម្រាប់ស្បែកជើងហូកុំវាហាឡាលស្បែកជើងគឺមិនមែនមានន័យចឹងទេគាត់ណាប៊ីចង់បង្ហាញប្រាប់ថាការលឺនេះគឺសូម្បីតែស្បែកជើងរបស់អ្នកពាក់នេះដែលស្រាលបំផុតនេះក៏ត្រូវលឺដែរមិនយ៉ាត់ពេលណាដែលអល់ឡោះចង់ឲ្យលឺអញ្ចឹងមានន័យថាមិនមែនជាចំណុចយោងនៃថាពាក់ស្បែកជើងអានឹងតាមសុណាះរបស់ណាប៊ីបើក្នុងករណីមិនចាំបាច់ទេអានឹងមិនត្រូវដូចនេះទេចឹងយើងសរុបសេចក្តីវិញវាមានតែ2ទេតូចតូចគឺត្រង់ថាមួយថាបើសិនជាចាំបាច់ពាក់ទៅតែបើសិនជាមិនចាំបាច់ទេអនុវត្តតាមសុណាះរបស់ណាប៊ីដែលត្រឹមត្រូវគឺមិនគប្បីពាក់ទេប្រសិនបើអត់ចាំបាច់នៅក្នុងការលើកឡើងរបស់អ៊ុលម៉ាផងដែរជុំវិញបញ្ហាអមាញ់មិញយើងនិយាយពីការដើរជន់ការដើរចន្លោះឥឡូវនេះគឺអ៊ុលម៉ាលើកឡើងមិនស្អាតតូចប្រហែលជាមិនខុសពីមិនស្អាតមុនទេត្រង់ថាតើច្បាប់ចែងយ៉ាងដូចម្តេចចំពោះការអង្គុយនៅនឹងក្បែរភ្នោមុនពេលដែលមយិតត្រូវបានដាក់ពីលើស្មារបស់អ្នកសែងចង់និយាយថាយើងកបោធម្មតាយើងសែងមយិតទៅអ្នកដែលទៅជាមួយអ្នកដែលអមក្តីឬក៏អ្នកដែលនៅរងចាំនឹងភ្នោនឹងក្តីថាតើគប្បីឬក៏អាចអង្គុយចុះមុនពេលដែលគេដាក់មយិតពីស្មារបស់អ្នកស្នែងអ្នកសែងដល់ដីបានឬអត់អីហ៎អូឡាម៉ាមានន័យថារំលឹកដល់មិនស្អាតតូចប៉ុណ្ណេះទៀតចឹងចំណុចនេះគឺមានការលើកឡើងថាប្រសិនបើអ្នកដែលអមដំណើរមយិតសែងទៅនេះគាត់អាចអង្គុយមុនការដាក់មយិតពីលើស្មាក៏ហូគុំវាអត់អីដែរក៏លើកឡើងចឹងណាចឹងក្នុងនោះគឺមេធាប់ទាំង4ដែលអ៊ុលម៉ាខ្លះនៅក្នុងមេធាប់ទាំង4នេះគឺមានការលើកឡើងដូចជាមេធាប់អ៊ីម៉ាមម៉ាលីគីអ៊ីម៉ាមស៊ូហ្វអ៊ីហើយវាជារីវ៉ាយ៉ាត់មួយអ៊ីម៉ាមអាហ្មាត់ដែរថាបានបើសិនជាគាត់សែងទៅហើយមុននឹងមយិតគេដាក់ពីលើស្មាគាត់អង្គុយគាត់យោងតាមហាទេសនេះគឺហាទេសមួយដែលនាំមកដោយសៃណាលីរ៉ាឌីយ៉ាឡោះអានដែលគាត់បាននិយាយថារ៉ៃណារ៉ាស៊ូលឡោះរ៉ាស៊ូលឡោះសល្លាល់ឡោះសល្លាំហ្វកោម៉ាហ្វកុំណាវកឥដាហ្វកឥដណាយ៉ានីហ្វីលជណាហ្សាមានន័យថានាប៊ីសល្លាល់ឡោះលោកបានឃើញពួកយើងដើម្បីចូលរួមអើពួកយើងបានឃើញរ៉ាស៊ូលឡោះសល្លាល់ឡោះសល្លាំពេលដែលលោកចូលរួមជណាហ្សានេះគឺលោកតែងតែមកចូលរួមហើយពេលដែលយើងឃើញរ៉ាស៊ូលឡោះលោកក្រោកឈរពួកយើងក៏ក្រោកឈរដល់ពេលពួកយើងបានឃើញរ៉ាស៊ូលឡោះលោកអង្គុយចុះពួកយើងក៏អង្គុយចុះមានន័យថាក្នុងពេលដែលរៀបចំសាកសពនឹងឯងអញ្ចឹងចំណុចនេះក៏លើកឡើងថាដោយសារណាប៊ីលោកអង្គុយដែរពួកយើងក៏អង្គុយហើយដល់ពេលណាប៊ីលោកឈរពួកយើងក៏ឈរចឹងចង់និយាយថាអង្គុយមុនដាក់យានាសាក៏បានដែរអានេះយោងតាមចំណុចរបស់គាត់ដែលគាត់លើកណាសម្រាប់ទស្សនៈទី2យល់ថាការអង្គុយមុនពេលដែលដាក់យានាសាដល់ក្រោមសម្រាប់អ្នកដែលហែហោមទៅនោះគឺមកក្រោះមិនល្អទេមានន័យថាពាក្យថាមកក្រោះណាប៊ីលោកមិនធ្វើទេនេះម្ដងមកកាលគុតដែលលោកបានធ្វើចឹងយើងឃើញថាចំណុចយោងរបស់ទស្សនៈដែលលើកឡើងថាមកក្រោះអ្នកដែលអង្គុយមុនការដាក់មយិតចុះដល់ដីនេះគឺយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សឡាមដែលលោកបាននិយាយថាអ៊ីザតាប៊ីអ៊ទុមអលជណាហ្សាតាហ្វាឡាតាជលីស៊ូហាត់តាទូដមានន័យថាប្រសិនបើពួកអ្នកហែមយិតអ្នកកុំអង្គុយចាំគេដាក់មយិតចុះសិននេះជាហាឌីសរបស់រ៉ាស៊ូលឡោះសល្លាមដែលណាប៊ីជាប្រសាសន៍របស់លោកដែលមានបញ្ជាក់នៅក្នុងគីតាបូខារីគីតាមូស្លីមជាហាឌីសសោះហ៎អញ្ចឹងដល់អ៊ុលឡាម៉ាយោងតាមហាឌីសនេះមានន័យថាគាត់ថាបើអង្គុយមុនមកក្រោះមិនល្អទេអង្គុយមុនណា
ចឹងដូចយើងឡើងខាងដើមណាពាក្យថាមកក្រោះរបស់ទស្សនៈឧលមាហ្នឹងអ្នកខ្លះថាចូលដល់ហារ៉ាមណាចឹងហាឌីសមួយទៀតណាប៊ីក៏បានបញ្ជាក់ផងដែរនាំមកដោយអាមីរអ៊ីបនុរ៉ាប៊ីអះនេះគាត់ថាណាប៊ីបានមានប្រសាសន៍ថាអ៊ីសារ៉ាអាហាឌូគុំយ៉ាណាហ្សាតាហ្វៃឡាំយ៉ាគុនម៉ាស៊ីយ៉ានម៉ាហូហ្វលយ៉ាគុំហាតាយូខលលីហ្វាហាអោតូខលលីហ្វាហូអោតូដាក់មីងកបលីអានតូខលលីហ្វាហូមានន័យថាពេលណាដែលបុគ្គលណាម្នាក់ក្នុងចំណោមពួកអ្នកទាំងអស់គ្នាបានឃើញគេហាយសាកសពមកបើអ្នកមិនបានដើរអមជាមួយសាកសពទេចង់និយាយថាបើអ្នកដើរអមនឹងឲ្យឈរហើយមកជាមួយគ្នាចុះហាយមកណាតែបើអ្នកមិនមែនជាអ្នកដែលដើរអមជាមួយសាកសពទេចូលឲ្យអ្នកឈររហូតដល់មយិតនឹងឆ្លងផុតឬក៏មយិតនឹងត្រូវបានគេដាក់មុនពេលនេះឲ្យគេដាក់ដល់ក្រោមសិនចឹងហើយនៅពីនេះគឺបង្ហាញយ៉ាងច្បាស់ថាបើយើងនឹងអង្គុយឧទាហរណ៍ថាយើងនឹងអង្គុយកន្លែងណាមួយនៅតាមផ្លូវហើយគេហៅយានាហ្សាមកដល់ណាមកដល់ហ្នឹងសុណាត់ឲ្យយើងឡើងឈរឡើងឈរនេះមិនមែនឡើងឈរឡើងឈរក្នុងន័យថាជួនដំណើរក្នុងន័យថាចេះបើគាត់ទៅទៅហើយគុំអង្គុយធម្មតាលក្ខណៈអង្គុយនៅពេលដែលមានមនុស្សដើរអ្នកដែលសែងសាកសមនឹងវាអត់សមទេចឹងនៅពីថាបើណែហែទៅជាមួយអត់អីទេតែបើណែអត់ហែទេនឹងអង្គុយកន្លែងណាមួយហើយមានគេសែងសាកសមមកគឺត្រូវតែឡើងឈរត្រូវតែឡើងឈរចឹងមាននេះថាបើយោងតាមហាឌីសនៅពីនេះនៅពីនិយាយសូរីសតែម្ដងតែឧលាម៉ាខ្លះគាត់បដិសេធយ៉ាងម៉េចក៏ថាហាឌីសហ្នឹងគឺពិតមែនហាឌីសសូហីហើយតែហុគមវាក្រោយមកគឺនប៊ីមានអង្គុយមានន័យថាលុបហុគមវាចេញប៉ុន្តែអ្វីដែលអ្នកដែលពង្រឹងហាឌីសនេះគឺថាអត់លុបទេហុគមវាគឺត្រូវតែនៅឈរដដែលចឹងជាការប្រសើរដែលយើងឃើញថាបកស្រាយរបស់ឧលាម៉ាពិតមែនតែមានការខ្លិលនៃរបស់វាត្រង់ថាឈរឬមិនឈរជាការប្រសើរយើងឃើញថាអ្នកដែលថាឈរហ្នឹងគឺហេតុផលរបស់គាត់ហ្នឹងគឺអ៊ីស្ទីរ៉មសម្រាប់យោគយល់ឬក៏ឲ្យតម្លៃសម្រាប់អ្នកដែលនាំមកភាសាជាងជាភាសាជាងនៅក្នុងមេសាឡាស់មួយទៀតការដែលអង្គុយបន្ទាប់ពីការដាក់យ៉ាណាហ្សាស្ថានភាពរបស់វានេះគឺដោយហាឌីសខាងដោយរីវ៉ាយខាងដើមហ្នឹងគឺការអង្គុយកៅអីហ្នឹងគឺมันមានការมันអីទេមានន័យថាគួរតែឈរសិនចាំអង្គុយជាក្រោយណាចង់ចំណុចមួយទៀតមិនស្អាតនេះណាប្រហាក់ប្រហែលគ្នាគឺការអង្គុយលើភ្នោហើយនឹងការផ្អែកអញ្ចឹងយើងឃើញការអង្គុយលើភ្នោនឹងការកាយដលិលគឺឧលាម៉ាលើកឡើងប៉ុន្តែអ្វីដែលត្រង់ជាងគេដែលអ្វីដែលត្រឹមត្រូវឬក៏រឹងជាងគេនោះគឺហាមហើយត្រូវបានច្បាប់ហាមចំណុចមួយទៀតដែលយើងឃើញថាឧលាម៉ាបានលើកឡើងផងដែរគឺការដែលយើងចូលទៅក្នុងទីភ្នោថាតើយើងអាចជជែកគ្នារឿងការងារទុនយ៉ាបានឬក៏អត់ព្រោះទិសដៅនៅក្នុងកុវតនេះនៅក្នុងទីភ្នោកុវតនេះឬក៏យើងចូលរួមក្នុងការបញ្ចុះសាកសពនេះគឺបំណងចង់ឲ្យយើងរៀបចំសាកសពតាមសុណាផងទី2អ្នកដែលចូលរួមគឺត្រូវតែនឹកគិតដល់ថ្ងៃអាខិរាតថាយើងមិនយូរមិនឆាប់យើងនឹងមកដល់កន្លែងនេះដូចគ្នាចុះប្រសិនបើនិយាយពីរឿងទុនយ៉ាងនៅក្នុងទីភ្នោឬក្នុងពេលដែលកំពុងបញ្ចុះសាកសពយើងឃើញហើយថាអ្នកដែលបញ្ចុះដល់អ្នកដែលអត់បញ្ចុះទេឈរឆ្ងាយជជែកគ្នានិយាយរឿងទុនយ៉ាងវាជារឿងធម្មតាដែរដែលមនុស្សទម្លាប់ចឹងណាចឹងក្នុងចំណុចនេះគឺអ៊ូឡាម៉ាមានការលើកឡើងថាវាផ្ទុយពីទិសដៅដែលនបីយើងមូហាម៉ាត់សាឡាមលោកប្រើឲ្យយើងទៅស៊ីរ៉ាគូបូរការទៅស៊ីរ៉ាគូបូរដើម្បីនឹកគិតពីថ្ងៃអាខិរ៉ាតមិនមែននឹកគិតការងារទុនយ៉ាទេចឹងកាលណាយើងនិយាយអំពីគ្នាពីរឿងទុនយ៉ាវាខុសពីទិសដៅដែលនបីលោកបានរំលឹកឬក៏ទិសដៅនៃការទៅស៊ីរ៉ាគូបូរនេះឯងយើងមើលចំណុចដែលសាស្ត្របត្តិលើកឡើងផងដែរថាពួកយើងធ្លាប់
ចូលរួមគូបតសាកសពជាមួយនឹងនប៊ីនៅក្នុងគូបតបកាអានៅបកាករកតពេលនឹងនប៊ីសសឡាមក៏បានមកជួបពួកយើងហើយយើងក៏ឃើញថាលោកអង្គុយពួកយើងក៏អង្គុយជុំវិញលោកដែរជាទម្លាប់សាបាត់ឲ្យនប៊ីទៅទីណាគឺទៅតាមដើម្បីឲ្យដឹងថារឿងនេះវាយ៉ាងម៉េចហើយនប៊ីយើងមូហាម៉ាត់សសឡាមលោកធម្មតាហាទេនឹងវេក៏លោកមានឈើមួយគាត់យកមកគូសវាសប្រាប់ងាអាគីរ៉ាណាផ្លូវនេះផ្លូវទៅនេះផ្លូវទៅនោះច្រើនហ្នឹងរឿងអន្តរជាតិនេះហើយក៏ប្រាប់អំពីការដែលមនុស្សហ្នឹងនឹងស្លាប់តោះហ្នឹងគឺដំណើររបស់គាត់ហ្នឹងយ៉ាងម៉េចអីយ៉ាងម៉េចគឺនប៊ីប្រាប់អស់អញ្ចឹងមានន័យថាអ្នកដែលលើកឡើងថាឌុនយ៉ានេះអើណាការងារឌុនយ៉ានេះគឺមិនត្រឹមមិនកប់បីនិយាយទេនៅក្នុងទីភ្នោគឺគាត់មានអំណះអំណាងនឹងឯងពីព្រោះវាជាកន្លែងមួយសម្រាប់ថាឲ្យយើងគិតថ្ងៃអាខិរ័តហើយចំណុចយោងមួយទៀតយើងឃើញថាដូចជាអូស្មានវិនអាហ្វានគាត់បានទម្លាប់របស់គាត់ពេលដែលគាត់ឈរពេលកបោនេះគាត់ទៅសិរះកបោឬក៏គាត់ចូលរួមក្នុងការសិរះកបោនេះអឺសាកសពនេះគឺគាត់តែងទៅឈរនៅមាត់នៅនឹងភ្នោហ្នឹងហ្មងហើយគាត់ហូរទឹកភ្នែករហូតដល់ពុកចការរបស់គាត់នឹងសើមគេលើកឡើងអំពីអ្វីដែលអូស្មានគាត់ធ្វើណាពេលនោះគេបាននិយាយទៅកាន់គាត់ថាពេលដែលអ្នកនឹកគិតអំពីថ្ងៃអំពីសុឋានសួគ៌នៅនរកាអ្នកមិនយំទេប៉ុន្តែហេតុអីបានជាអ្នកមកយំនៅពេលដែលអ្នកមកឈរនឹងទីភ្នោនៅនឹងនគរនឹងភ្នោពេលនឹងអូស្មានបាននិយាយថាខ្ញុំបានឮរ៉ាស៊ូលុលឡោះអ៊ីសសឡាមលោកបានមានប្រសាសន៍ថាទីភ្នោនេះគឺជាផ្ទះឬកន្លែងស្នាក់នៅដំបូងគេបំផុតរបស់អ្នកស្លាប់ប្រសិនបើគាត់អាចឆ្លងផុតដំណាក់កាលនេះគឺបន្ទាប់ពីដំណាក់កាលនេះទៅគឺវាងាយអៃសេរូមីនមានន័យថាដំណាក់កាលនៅក្នុងទីភ្នោនេះគឺជាដំណាក់កាលដែលសំនួរចម្លើយសម្រាប់អ្នកដែលមានអ៊ីបាដាតអัลฮัมดุลิลละតែបើអ្នកអត់មានអ៊ីបាដាតទេគឺលំបាកអញ្ចឹងគាត់ថាបើឆ្លងផុតដំណាក់កាលទី1នេះគឺបន្ទាប់ពីនឹងមកវាស្រួលទេតែប្រសិនបើឆ្លងមិនផុតទេហ្វាម៉ាបាដាហ៊ូអាសាដូមីនបើឆ្លងមិនផុតទេអ្វីអ្វីដែលកើតឡើងបន្ទាប់ពីនេះគឺវាធ្ងន់ធ្ងរជាងនឹងទៅទៀតហើយនេះគឺជាពេលដែលគាត់នឹកឃើញដល់ដំណាក់កាលនេះគឺគាត់ហោទឹកភ្នែកអញ្ចឹងបាននេះជាចម្លើយរបស់គាត់ដែលគាត់និយាយទៅកាន់មិត្តសម្លាញ់របស់គាត់ផ្សេងផ្សេងទៀតជាសាហាបដូចគ្នាដែលសួរឆ្ងល់ពីព្រោះយើងដឹងហើយថាសិហ្វាត់របស់អូស្មានប៊ីនអាហ្វានគឺជាសិហ្វាត់ដែលតវ៉ារក់មានន័យថាជាសវណាណាគេហៅថារំទុំបំផុតរហូតដល់ម្លាយកាត់ខ្មាស់អូស្មានប៊ីនអាហ្វានព្រោះនប៊ីសុសឡាមបានបញ្ជាក់ប្រាប់រហូតដល់ម្លាយកាត់ខ្មាស់អញ្ចឹងមានន័យថាគាត់រក្សានូវភាពថ្លៃថ្នូរប៉ុន្តែដល់ពេលដែលគាត់ហូរទឹកភ្នែកវាជាចំណាប់អារម្មណ៍របស់អ្នកដែលទៅចូលរួមចឹងទាំងអស់នេះជាចម្លើយដែលគាត់បានរំលឹកប្រាំនៅមេសអាឡាស់មួយចំនួនទៀតដូចជាតូចតូចដូចជាមេសអាឡាស់ថាតើការដែលយើងបន្លឺសំឡេងក្នុងពេលដែលយើងចូលរួមកុបោតមួយយិតឬក៏បន្លឺសំឡេងក្នុងពេលដែលយើងទៅសារះកុបោតឬក្នុងទីភ្នោយើងបន្លឺសំឡេងគូអ៊ុលម៉ាមានការលើកឡើងថាវាស្ថិតនៅក្នុងប្រការមួយដែលមិនប្រសើរទេកោរហាស់មានតែមិនប្រសើរទេមិនគប្បីទេព្រោះវាផ្ទុយពីអ្វីដែលទិសដៅនៃការទៅសិរះគូបោឬក៏ចូលទៅក្នុងគូបោដើម្បីសុំពីអល់ឡោះហើយនឹកគិតដល់ថ្ងៃកិយាម៉ាត់ហើយបើសិនជាយើងទៅនាំនេះសែកលោឡាសំឡេងឬសំឡេងខ្លាំងពេកមានន័យថាខុសពីអ្វីដែលអ៊ីស្លាមរដូវច្បាប់អ៊ីស្លាមបានមកប្រើប៉ុន្តែអ៊ូឡាម៉ាមានការអនុញ្ញាតត្រង់ថាបើតម្រូវការចាំបាច់ឧទាហរណ៍អ្នកដែលបញ្ចុះសាកសពផ្ទាល់ណាគាត់ត្រូវការមេឃឈើឬក៏ត្រូវការដុំដីដើម្បីកល់មួយយិត
អញ្ចឹងគាត់ប្រើសំឡេងរបស់គាត់ដើម្បីថាងយកដីមកឬក៏លើកសំឡេងខ្លាំងតិចដើម្បីឲ្យអ្នកនឹងឮអានឹងអត់អីទេករណីចាំបាច់ចឹងពេលអ្នកខ្លះក្រោងហុចជាប់មកហុចប៉ែលហុចបកីមកដើម្បីអីដើម្បីកាយដីបញ្ចូលអញ្ចឹងប្រសិនបើពេលខ្លះនៅឆ្ងាយពីគ្នាបើសិនជាយើងមិននិយាយលឿនតិចវាទៅជារឿងមួយអ្នកនោះអត់ឮទេអញ្ចឹងកន្លែងហ្នឹងច្បាប់អនុគ្រោះឲ្យអត់អីទេចំណុចមួយទៀតដែលជាចំណុចមួយសំខាន់ផងដែរពាក់ព័ន្ធនឹងប្រការនេះអាចចូលសិរិកនៅអល់ឡោះជាម្ចាស់គឺត្រង់ថាការទៅស្ទាបកូបូតឬក៏ទៅថើបកូបូតហ្នឹងឯងអានេះទៅបានច្បាប់ហាមអត់បានទេហើយមួយទៀតអ្នកខ្លះទៅស្ទាបហើយគេហៅថាស្ទាបកូបូតមួយស្ទាបនឹងដៃមានន័យថាយកដៃទៅកាន់កន្លែងម្សាន់ឬកន្លែងយកដៃទៅដាក់កន្លែងលើភ្នំហ្នឹងឲ្យក្នុងពេលដែលឲ្យសាឡាមអស្សឡាមុអាឡៃកាយ៉ាអាហ្លាឌីយ៉ាអីទៅឬក៏អស្សឡាមុអាឡៃកានិយាយឈ្មោះមួយយ៉ាត់នឹងតែម្ដងហើយយកដៃទៅស្ទាបកូបូតនឹងឯងទាំងអស់នេះមិនមែនសុណាះរបស់នប៊ីទេឬក៏ស្ទាបម្សាន់ឬនឹងឯងបំណងទឹះដៅយ៉ាងម៉េចអាហ្នឹងវាអត់មាននៅក្នុងសុណាះរបស់នប៊ីយើងមូហាម៉ាត់សឡាមទេការដែលយើងទៅឲ្យមួយយ៉ាត់អត់ខុសទេប៉ុន្តែដល់យើងទៅកាន់ទៅស្ទាបអីហ្នឹងគឺត្រូវបានអ៊ូឡាម៉ាលើកឡើងថាមិនអនុញ្ញាតទេព្រោះប្រការទាំងអស់នេះវាអាចបោះជំហានទៅរកប្រការដែលនាំជ្រាបនៅអល់ឡោះស៊ុបហានវតាឡាចលនគិតថាលិនសុំការណាសហាត់បែបនេះហើយយើងបន្តទៀតនៅថ្ងៃស្អែកអ៊ីសាអល់ឡោះហើយមានសំណូមពរបងប្អូនរបស់យើងច្រើនដែលលើកឡើងថាគប្បីរំលឹកគ្នាអំពីប្រមេសាឡាស់មួយចំនួននៅសុខផ្លែយើងដែលមានការខិលឡប់គ្នាណាដែលមួយថាបានមួយថាបានមួយធ្វើមួយមិនធ្វើក៏សំណូមពរថាឲ្យរំលឹកផងព្រោះអានឹងមានហើយការរំលឹកជាប្រចាំដែរហើយទួនទួនក៏ប៉ុន្តែក៏ថាឲ្យសុំរំលឹកបន្តទៀតទៅអានឹងដើម្បីឲ្យមនុស្សនឹងយល់ឲ្យច្បាស់ឧទាហរណ៍ដូចជារឿងសូត្របិស្មិលឡាឬសូត្របិស្មិលឡាមិនលឺស្រុកយើងឆ្លោះគ្នាជជែកគ្នាតែរឿងហ្នឹងសម្រាប់យ៉ាងហើយទៅអើរួមទៅតែលើឡើងណាហើយមួយទៀតទៅអើរួមនៅខ្លះមិនទៅអើទេទៅអើរីនេះខ្លួនដូចគ្នាដែររឿងបញ្ហាគុណត់សុវោក៏ថាលើកឡើងគួរតែរំលឹកឲ្យបានច្រើនដើម្បីថាឲ្យបង្ហាញផោះតាងមកថាតើបានឬមិនបានអីចឹងណាហើយការលុបមុខតើអីមានន័យថាមិនស្អាឡាស់មួយចំនួនហ្នឹងឯងដែលជាមិនស្អាឡាស់ដែលគាត់សំណុំពោព្រោះកន្លែងខ្លះគឺគាត់នៅមានការគេហៅថាប្រកាន់គ្នាណាមួយធ្វើមួយមិនធ្វើដល់មួយមិនអ្នកធ្វើហ្នឹងគាត់យល់ផ្សេងទៅដល់អ្នកដែលមិនធ្វើហ្នឹងគាត់មិនមែនថាអ្នកណាធ្វើក៏ធ្វើអត់ទេអ្នកដែលធ្វើដល់អ្នកដែលណាអត់ធ្វើវាត្រូវជារឿងមួយមើលមុខគ្នាអត់ចំតើជារឿងចឹងអញ្ចឹងអានេះគឺជាហេតុផលដែលគាត់លើកឡើងណាប៉ុន្តែជារួមមកវិញមុននឹងយើងបកស្រាយអ៊ីសាអល់ឡោះនៅពេលណាមួយដែលយើងនឹងរំលឹកគ្នាពេលដែលបញ្ចប់ពីតាមនេះទៅលើនឹងរំលឹកបញ្ហាហ្នឹងហើយគិតថាទោះបីយ៉ាងណាក៏ដោយអ្នកអ៊ីស្លាមគឺមិនត្រូវយកគ្នាធ្វើជាសត្រូវទេព្រោះយើងមានគ្នាតិចណាស់អត់មានច្រើនទេតិចណាស់អញ្ចឹងមានន័យថាវិលមកទោះបីជាទស្សនៈខុសគ្នាទោះបីជាការយល់នឹងខុសគ្នាយ៉ាងណាក៏ដោយដែលមានអំណះអំណាងរៀនខ្លួនថាយ៉ាងចោះមួយយងតាមគេមួយយងតាមគេក៏យើងអនុវត្តតាមអ្វីដែលយើងយល់ចុះបើដល់កម្រិតមួយដែលយើងមិនអាចរួមគ្នាបានឧទាហរណ៍ប៉ុន្តែកុំយកគ្នាធ្វើជាសត្រូវពួកឥស្លាមមិនមែនជាសត្រូវទេពួកឥស្លាមជាពុះមួយនឹងគ្នាប៉ុន្តែជាការរំលឹកសម្រាប់ខ្លួនលិនក៏ដូចជាពុះមួយថាបើសិនជាមានផោះតាងហើយផោះតាងនឹងត្រឹមត្រូវពីសុណាះរបស់នប៊ីយើងមូហាម៉ាត់សាឡាមធ្វើទៅប៉ុន្តែបើសិនជាអត់ទេហើយក៏នឹងខក៏នៅតែធ្វើតែគាត់សង្ឃឹមអីចឹងនិយាយហ្នឹងចឹងវាគិតទៅណានៅសង្ឃឹមអីពួកយើងចង់បានផលពីអល់ឡោះជាម្ចាស់ហើយយើងបើសិនជាយើងធ្វើទង្វើហ្នឹងវាមិនមានផោះតាងទេដែលបង្ហាញតែបើផោះតាងនឹងផ្ទុយពីការដែលអនុវត្តរបស់យើងវិញយើងគួរតែបោះបង់បើសិនជាយើងចង់បានផលពីអល់ឡោះជាម្ចាស់គួរតែបោះបង់អ្វីដែលអត់មានផោះតាង
អានេះយើងនិយាយជារួមណាជាបឋមណាគឺប៉ុណ្្នឹងឯងវាជិះវៀងការដែលយើងថាលិននៅដឹងតែធ្វើទោះបីមិនមានផោះតាងក៏ដោយវាដល់អត់ចំណេញទេភាសានេះដល់អត់ចំណេញទេព្រោះអល់ឡោះជាអ្នកដែលផ្ដល់ផលឲ្យយើងមិនមែនអ្នកដែលថាងធ្វើទៅបានអ្នកផ្ដល់ផលឲ្យយើងក្រៅពីអល់ឡោះទេចឹងអល់ឡោះក៏បានតែងតាំងរ៉ាសូលរបស់អល់ឡោះមកនេះគឺដើម្បីដឹកនាំច្បាប់សាសនាអ៊ីស្លាមចឹងយើងមានតែយកអំពីប្រភពទាំងអស់នោះឯងដែលដើម្បីឲ្យអ៊ីបាដាតរបស់យើងបានស្លាមាត់ هذا وصلى النبي نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته ហើយខ្លៃលោតើមានអីជាសំណួរយ៉ាយើងនៅអត់